យើងទាំងអស់គ្នានេះសិតតែសំមានសម្ពាយពូជបុណ្យមកសម្ពាយពូជបាបមកសម្ពាយហើយយើងសំដាំអាណាយកពូជណាដាំច្រើនជាងគេរាល់ថ្ងៃហ្នឹងយើងសំខឹងសំមួម៉ៅក្តៅក្រហាយជេរបតិចផ្ដាសាគុំគួនអាហ្នឹងយើងដាំពូជបាបច្រើនហើយយើងកើតទុកហើយអាហ្នឹងអូតូម៉ាទិកហ្មងហើយធ្វើបាបអត់ចាំបាច់ដាក់រោងទេព្រោះប៉ុនគេលោបាក់ធ្វើរោងយើងខឹងគេមិនធ្វើរោងធ្វើមិនធ្វើរោងខឹងគេណាមែនទេញោមណាអញ្ចឹងបើយើងឆ្លាតយើងអាចរៀនបង្ក្រាបអានឹងបាបទេអានឹងគ្រឿងក្តៅក្រហាយទេអញ្ចឹងអញសំពូជប៉ុនវិញចេះធ្វើទៀនថ្វាយគុំព្រះដាក់បាតលោកអញ្ចឹងទៅចិត្តរបស់យើងវាតិចញោមណាហើយតែអញ្ចឹងពូជប៉ុនហ្នឹងវាធ្វើឲ្យយើងមានសេរីសួស្តីបើខ្មែរយើងហៅអីថាមនុស្សមានអីអាមនុស្សអំណោយទៀនអញ្ចឹងឯងញាតិញោមណាឬខាងចិនគេហៅមុខមានហុងស៊ុយអញ្ចឹងញាតិញោមប៉ុន្តែវាមិនមែនមានហុងស៊ុយមានអំណោយទៀនហ្នឹងទៅទេវាតមនុស្សហ្នឹងមានបុណ្យណាវាធ្វើឲ្យគេស្រឡាញ់គេចូលចិត្តគេចង់ជួបគេចង់ប្រស្រ័យជាមួយហ្មងណាយើងទៅបង្ខំគេមិនបានមែនទេញាតិញោមណាអារឿងការស្រឡាញ់ចូលចិត្តហ្នឹងណារាប់អានហ្នឹងវាតតែយើងមានបុណ្យធ្វើឲ្យគេស្រឡាញ់ឬក៏ខ្មែរយើងចូលចិត្តហៅថាមនុស្សមានបារមីធ្លាប់ឮហ៎ខ្ញុំធ្លាប់ឮហ៎ហើយមនុស្សមានបារមីគឺមនុស្សមានបុណ្យអ្នកណាមានបានធ្វើបុណ្យច្រើនអ្នកនឹងឈ្មោះថាមានបារមីខ្ពស់ឬក៏រាសីខ្ពស់អនុមោទនាខ្មែរយើងយល់ច្រឡំពីរឿងសិលយល់ច្រឡំថាតលតែស្លៀកសពាក់សទៅវត្តសុំសិលអានឹងបានឈ្មោះថារក្សាសិលយល់នឹងមិនខុសទេប៉ុន្តែយល់ជ្រុលសិលនៅណាទាំងអស់គ្នាសិលនៅណាសិលនៅនឹងកាយនៅនឹងវាចានៅនឹងចិត្តរបស់យើងបើអ្នកណាមានចរិតរិទ្ធពីសមរម្យថ្លៃថ្នូររស់រាយស្រស់ស្រាយញញឹមរាក់ទាក់ចេះដឹងទៀបខ្ពស់ណាទេវតាឲ្យពោហ្មងហើយអ្នកនឹងអត់ចាំបាច់ជាតិក្រោយទេឥឡូវហ្នឹងអ្នកនឹងចម្រើនហ្មងពីព្រោះសិលនេះអ្នករក្សាបានផលជាងការធ្វើទានញោមយកលុយ1000ដុល្លារទៅធ្វើបុណ្យបានផលតិចជាងអ្នករក្សាសិលអ្នករក្សាសិលសិលមានពីរមួយលោកហៅថាចារិតសិលចរិតរឹកពីល្អហើយនឹងទី2លោកហៅថាវីរតសិលអ្វីដែលយើងគួរជៀសវាងឧទាហរណ៍មិនទៅលួចគេមិនទៅកុហកមិនទៅបោកប្រាស់មិនទៅសម្លាប់គេជៀសវាងណាមួយអ្វីដែលត្រូវជៀសវាងមួយទៀតអីគេមិញអ្វីដែលគួរធ្វើអញ្ចឹងបើបងប្អូនណាចេះរៀបចរិតរឹកពីល្អបានបុណ្យច្រើនសម្ដីសម្ដៅពាក្យពេចន៍កចរិយាមេរយាទកាយវិការនេះកុំឲ្យទៅធ្វើការដើរតែនិយាយដើមគេហុយដីហើយតាំងលូថាមិនមេមើលមិនឃើញអាហ្នឹងមិនកើតអាហ្នឹងខ្វះអីទាំងអស់គ្នាខ្វះអីខ្វះសិលអ្នកដែលចេះដឹងគុណគេជាអ្នកមានបញ្ញាអ្នកអត់បញ្ញាមើលឃើញគុណគេទេព្រោះថាយើងជួយមកគោកទៅឃើញយើងអាក្រក់វិញអាហ្នឹងគេហៅមនុស្សអកតញ្ញូហើយអ្នកដែលអាចមើលឃើញអំពើល្អរបស់អ្នកដទៃមានន័យថាមនុស្សនឹងចេះគិតណាមែនទេញោមណាតែទេគេសុខចិត្តលះបង់កម្លាំងកាយកម្លាំងចិត្តលុយកាក់ពេលវេលាគេមានចិត្តណាមកគេជួយយើងណាដឹងថាគេមានចិត្តហ្នឹងអាហ្នឹងគេហៅថាមនុស្សមានបញ្ញា ទើបចេះដឹងគុណគេបានយើងហៅថាកតញ្ញូមនុស្សអបញ្ញាហ្នឹងយើងជួយច្រើនក៏មើលអត់ឃើញគុណយើងអាត្មាលើករឿងពជាដកពេលមួយនោះពុទ្ធនៃយើងលោកកើតជាតម្រៃហើយឃើញព្រានព្រៃមួយវែងអញ្ចឹងលោកអាណិតថាបើអញជួយវែងអត់បាយអត់ទឹកស្លាប់លោកជូនទៅដល់ផ្លូវទៅស្រុកទៅភូមិវិញបើប្រាប់ថាមួយថាកុំឲ្យប្រាប់ថាតម្រៃនៅនឹងបើប្រាប់ទៅមិនអីទេញោមគេមកចាប់ហើយព្រានព្រៃហ្នឹងទៅដល់អត់មានលុយចាយអត់អីចឹងក៏ឃើញគេលក់ភ្លុកតម្រៃជាងឆ្នៃភ្លុកហើយនឹកឃើញអញបើទៅព្រៃវិញទៅសុំតម្រៃកាត់ភ្លុកមកកណាត់យកមកលក់សួរសួរសិនសួរអ្នកលក់ភ្លុកនឹងសិនថាបើភ្លុកតម្រៃរស់ហើយនឹងភ្លុកតម្រៃងាប់អាណាថ្លៃជាងតម្រៃរស់ភ្លុកតម្រៃរស់យកអត់ជាងនឹងថាទេបើភ្លុកតម្រៃរស់ថ្លៃជាងអាភ្លុកតម្រៃងាប់អញ្ចឹងទៅវិញសុំសុំកាត់កាត់ដបូកាត់ពាក់កដាលចេះឲ្យពពោធិសត្វហេតុតែលោកសំបារមីលោកមិនកំណាញ់អីលោកណាកាត់ភ្លុកពាក់កដាលយកមកលក់ស៊ីចាយអស់អត់អីស៊ីទៀតណាមើលទៅសុំមកកណាត់ទៀតមកកាត់ត្រឹមនេះត្រឹមគល់ឲ្យទៅស៊ីចាយសបាយអស់ទៀតណាហេអញអញ្ចឹងអ្នកដែលលួភៈមិនមិនមិនស្កប់ហ្នឹងណាចេះចង់បានចង់ហើយចង់ទៀតដូចញាតិញោមបងប្អូនយើងខ្លះដូចថាមិនចេះគ្រប់ហ្មងធ្លាប់ជួបអ្នកអញ្ចឹងហ៎ញោមហ្នឹងហើយដូចថាជួយប៉ុណ្ណាក៏មិនគ្រប់ដូចជាខ្វះនោះខ្វះដល់ហើយអាហ្នឹងចូលរបៀបអកតញ្ញូលើកទី3សុំសុំពពោធិសត្វតម្រៃគិតថាមិនមែនថាខ្ញុំមិនស្រឡាញ់ភ្លុកទេខ្ញុំស្រឡាញ់ភ្លុកស្រឡាញ់ជីវិតប៉ុន្តែខ្ញុំចង់បានត្រាស់ដឹងជាងស្រឡាញ់ពោធិញ្ញាណណាពោធិញ្ញាណប្រែថាការត្រាស់ដឹងនឹងជាងអញ្ចឹងខ្ញុំឲ្យនេះណាទិសដៅខ្ញុំប្រាថ្នាឲ្យបានត្រាស់ដឹងហែកហែកសាច់ចេះកោះអីគេខ្ញុំកោះអីគេកោះគល់ភ្លុកនឹងយកទៅលក់ប៉ុន្មានដងហើយ3ដងណាប៉ុន្តែដល់ចុងក្រោយហ្នឹងលោកទប់លែងបានហើយឈាមវាហូរក៏ធ្វើមរណកាលទៅមរីហ្នឹងប៉ុន្តែលោកឈ្មោះថាបានបំពេញបារមីហ្នឹងណាដែលស្មាលើកមកហ្នឹងថាព្រានព្រៃហ្នឹងពួកជាមនុស្សអកតញ្ញូមើលអត់ឃើញគេធ្វើល្អប៉ុណ្ណឹងហើយវានៅតែចង់បានពីលើហ្នឹងទៀតប៉ុន្តែយើងទាំងអស់គ្នាយើងដឹងថាឪពុកម្ដាយអ្នកដែលជួយរបស់យើងហ្នឹងបានលះបង់អញ្ចឹងយើងនៅនឹកគុណគាត់ចូលនៅក្នុងលក្ខណៈមនុស្សដែលមិនចេះសាបសូន្យណាបនហ្នឹងនៅក្នុងចិត្តយើងតាំងពីយើងមានបំណងធ្វើដំបូងហ្នឹងថ្ងៃហ្នឹងដូចចង់ទៅវត្តណាបានបនតាំងពីពេលគិតដំបូងណាពេលយើងធ្វើដំណើរមកបានបនតាមផ្លូវមកបដាមកដល់វត្តបានបនមួយវគ្គទៀតពេលធ្វើបនហើយសប្បាយចិត្តម្ដងបានបនម្ដងទៀតប៉ុន្តែអញ្ចេះបនពេលខ្លះធ្វើបនអត់ស្មើដល់ពេលបានផលមកវិញក៏អត់ស្មើដែរឧទាហរណ៍ថាពេលមុនធ្វើអញ្ចឹងសប្បាយចិត្តណាដល់ពេលកំពុងតែធ្វើឧទាហរណ៍ថានៅផ្ទះជួលរោងចុងភៅទៅវាបាយឆៅទៅវាដាច់មីក្រូនោះវាចាប់ផ្ដើមមួម៉ៅហើយអាហ្នឹងដល់ពេលមួម៉ៅវាត្រូវ បុណ្យបុណ្យហ្នឹងវិញវាកលែងដល់ពេលបានផលមកវិញក៏អត់ស្មើដែរឬក៏ធ្វើបុណ្យហើយចឹងអូអញធ្វើបំណងគម្រោងថាអស់តាម1000លេងធ្វើឲ្យអស់2000ហេច្រើនដល់ហើយចឹងវារៀងកពុបបុណ្យតិចហ្នឹងមែនទេចឹងបើយើងចេះធ្វើបុណ្យធ្វើបុណ្យឲ្យស្មើណាទាំងអស់គ្នាពេលមុនធ្វើសบายចិត្តពេលកំពុងតែធ្វើហ្នឹងអើប៉ុណ្ណឹងក៏បានដែរតាធ្វើម៉េចទេហើយធ្វើបុណ្យហើយអូយសบายចិត្តតាហើយធ្វើបុណ្យហើយអញ្ចឹងនឹកឃើញបុណ្យហ្នឹងអូថ្ងៃនោះឃើញលោកមកច្រើនអង្គសบายដល់ហើយបើអ្នកណាចេះធ្វើបុណ្យតាំងចិត្តឲ្យស្មើអញ្ចឹងដល់ពេលផលមកវិញបានបុណ្យសុខតាំងពីក្មេងរហូតដល់ចាស់ស្លាប់អត់ពិបាកប្របិនដដាបដដួសចងាប់ចងិលរកស៊ីមានហើយគេបោកខ្ទេចអស់ម្ដងឯងតែយើងធ្វើបុណ្យអត់ស្មើរកស៊ីមានហើយគេបោកអស់មកណាពិបាកចាប់ផ្ដើមឡើងវិញហើយតែនេះចឹងខ្ញុំណាហ្នឹងហើយរៀនធ្វើបុណ្យឲ្យស្មើបានបុណ្យស្មើដែរអនុមោទនីទស្សបារមីហ្នឹងមាន11ទានអ្នកធ្វើទានឈ្មោះថាអ្នកមានបារមីទី2សីលបារមីមនុស្សនឹងចរិតរឹកពៀល្អថ្លៃថ្នូរអត់ធ្វើបាបអត់ធ្វើឲ្យអ្នកដទៃក្តៅក្រហាយឯងសីលបារមីនេខមៈបារមីអត់លមោបលោភលន់ជាប់ជំពាក់លះបង់មនុស្សនឹងបើយើងនិយាយនៅក្នុងការពេញបារមីរបស់ពុទ្ធបួសជាតបោះជាឥសីជាប្រសង់អីចឹងនេខមៈទី4បញ្ញាបារមីបកែគិតបកែរៀនអត់នឹងនឹងអត់ស្ទួយឆ្លាតហ្មងទី5វិរិយបារមីផឹងអត់ខ្ជិះខ្ជិលទេធ្វើការងារអីក៏ដោយចរិតរបស់អ្នកឥណ្ឌាមួយគឺថាខំស្មៅអូបើថាលក់មុងឯងខំយើងទិញដល់បានហ្នឹងងាយឯងឥណ្ឌាលក់មុងនេះណាស្ពុតស្វាញណាស្រួលស្ងើចហ្មងថាបើសុំទៀនយើងវិញសុំតបានប្រហើយបានទេទី6ខន្តិបារមីអត់ធន់មិនងាយខឹងច្រឡោតតោតតងទេទី7សច្ចៈបារមីប្រកាន់ពាក្យសាច់សច្ចៈទី8អធិដ្ឋានបារមីមនុស្សនឹងមិនងាយអស់សង្ឃឹមទេតាំងចិត្តខ្ពស់បើថាធ្វើអីហើយអាណាថាអីក៏ដោយអញទៅអើយនេះយើងរាល់ថ្ងៃក្មេងៗយុវជនយើងអីតិចតិចអើយសែតតិចតិចអូយមានសម្ពាធធ្លាប់លឺហ៎ញោមហើយអូយម៉ែស្ដីឲ្យតិចអូយផ្ទះហ្នឹងដូចអត់កក់ក្ដៅទេគ្រូថាឲ្យតិចមិត្តភក្តិអើយគេរើសអើងអញវាអត់មានអាការតាំងចិត្តឲ្យមមឲ្យសុបថាមានរឿងអីក៏ដោយរឿងគេទេអានោះគេគិតមិនរឿងគេដែរមែនទេញោមណាប៉ុន្តែយើងមានគោលដៅមួយច្បាស់លាស់ហើយនឹងពពោធិសត្វនៃយើងច្បាស់ហ្មងណាថាអីថាអញដាក់គោលដៅអញធ្វើឲ្យបានត្រាស់ដឹងជាពុទ្ធក្នុងន័យនេះមិនមែនធ្វើអាក្រក់ទេណាអធិដ្ឋានក្នុងការធ្វើល្អដល់ទី9ព្រះអង្គមានមេត្តាចិត្តតិចអត់ងាយច្រឡោតខឹងស្អប់គុំគួនអ្នកដទៃទេដល់ទី10ព្រះអង្គមានចិត្តជាកណ្ដាលមិនរង្គោះរង្គើនឹងគេសរសើរគេនន្ទាដល់នេះទាំងអស់គ្នាណាអញ្ចឹងព្រះពុទ្ធនៃយើងនេះព្រះអង្គប្រកបដោយបារមីប៉ុន្មានមិញទស្សបារមីពេលបំពេញបារមីបាន10ទាំង10ហ្នឹងចប់សពគ្រប់ទើបបានត្រាស់ដឹងជាពុទ្ធអញ្ចឹងមិនមែនព្រះអង្គបកែស័ក្តិសិទ្ធឈីវឆាវអីឲ្យនេះទេគឺព្រះអង្គបំពេញបារមីហ្នឹងទើបព្រះអង្គមានបារមីដល់នេះទាំងអស់គ្នាណាអនុមោទនាពាក្យថាអារាមប្រែថាសួនតាខ្មែរយើងហៅវត្តអារាមដោយសារពីសម័យព្រះភាគច្រើនវត្តហ្នឹងគឺជាសួនច្បារដោយវត្តចេតពុនសួនឧទ្យានរបស់ព្រះរាជាវត្តវេលវ័នវត្តដំបូងគេដែលធ្វើថ្វាយព្រះអង្គសួនឧទ្យានរបស់ស្ដេចធំនៅឥណ្ឌាហ្នឹងគេវេថ្វាយបណ្ដោយហើយដូចថាពេល អ្នកស្រុកកើតទុកពិបាកចិត្តអីដើរចូលវត្តទៅរៀងស្រឡះតិចដោយសារធម្មជាតិណាណាប៉ុន្តែវត្តយើងអាចមានវិបត្តិមួយរឿងចាក់បេតុងច្រើនពេកតាមវត្តបងប្អូនខ្លះធ្លាប់ទៅឃើញអត់បានគិតថាសោភ័ណភាពរបស់វត្តវានៅដើមឈើនៅសួនណាហើយទៅជានឹកឃើញស្រឡាញ់ចាក់បេតុងច្រើនដល់ហើយចឹងវាក្តៅអាត្មាធ្លាប់ទៅវត្តនៅស្រុកមួយពេលខែចូលឆ្នាំអីនោះយើងមានកម្មវិធីរាប់បាតដូចថាក្តៅក្តៅដូចថាស្រោះហ្មងតាំងញោមតាំងលោកហើយខែចូលឆ្នាំមិនខែក្តៅមែនណាបងប្អូនណាហើយដើមឈើវាមិនងាយដុះឯណាបើយើងចាក់បេតុងពេញដីអស់ហើយណាអញ្ចឹងជាវិបត្តិមួយដែរណែបើញាតិញោមមានពេលប្រគេនជាយោបល់ជូនយោបល់អាចារ្យកុំឲ្យអើយញាតិញោមអើយចូលលួយចាក់បេតុងទេបើត្រឹមចាក់ផ្លូវចាក់អីមិនសូវអីហ្មានដែរឬក៏កន្លែងចំណតឡានអីអីចឹងទៅប៉ុន្តែថាកុំឲ្យចាក់យកតលាយដីហើយដល់ហើយទៅវាបាត់បង់ធម្មជាតិនេះហើយធម្មជាតិនេះវាជួយភ្នែកជួយអារម្មណ៍ផ្លូវចិត្តយើងតាអ្នកដែលstress sad ខ្លាំងអីនៅកដាលវាលនៅត្រូវពលឺត្រូវខ្យល់រៀងធូរខ្លះដែរណាហើយបើអ្នកណាពិបាកចិត្តហើយស្ទួកស្ទួកដេកតែក្នុងបន្ទប់ព្រោះអានឹងចាញ់បោកវាទៅបដ ாய் អញ្ចឹងបានអ្នកមានបញ្ហាស្មុគស្មាញគេមិនឲ្យនៅមួយកន្លែងទេបាននាំកូនចៅមករៀនធ្វើបុណ្យបានបុណ្យនឹងជួយឧបត្ថម្ភគ្រប់គ្រងទៅជីវិតរបស់យើងនឹងដូចជាគៀងយើងដុតទៅបើអត់មានភោងជួយការពារងាយរលត់មែនទេញោមណាឬក៏យើងដាំដើមឈើអញ្ចឹងនៅពីទូចតលតែយើងដោតមែនទេណែពេលយើងដាំដើមឈើអញ្ចឹងតលតែដោតចតុលដើម្បីកុំឲ្យដួលយ៉ាងណាកូនចៅយើងទូចតាចហ្នឹងពេលនៅទូចហ្នឹងរៀនឲ្យគ្នាធ្វើបុណ្យបានបុណ្យហ្នឹងជួយទប់កុំឲ្យមានគ្រោះថ្នាក់អញ្ចឹងណាឃើញកូនខ្លះដែលថាថាមកទោះថាបុណ្យអស់ចុះទៅលេងទឹកចឹងទៅអាគេអត់លួងយើងលួងតែកូនយើងចឹងណាហ្នឹងហើយមើលកូននោះវាទៅឃើញដើកនៅក្នុងស្រះ